បាទសូមគោរពនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel The Musco ជាទីមេត្រីនៅពេលនេះដែរខ្ញុំបាទបានវិលត្រឡប់មកជួបពុកម៉ែបងប្អូនបាទក៏ដូចជាទស្សនិកជនសាជាថ្មីម្ដងទៀតហើយក៏បានលើកយកនៅបាទអត្ថបទមួយដែលមានចំណងជើងថា10ថ្ងៃក្រោយឆ្នាំម្សាញ់ឆ្នាំមមែឆ្នាំកុលនឹងមានរឿងអ្វីកើតឡើងតើរឿងល្អឬក៏រឿងអាក្រក់ទៅអញ្ចឹងចំពោះការទស្សន៍ទាយនេះគឺឆុត 100% ទស្សន៍ទាយដោយលោកគ្រូចិនដ៏ល្បីឈ្មោះថាពុកម៉ែបងប្អូនប្រកបជាទទួលបាននូវលាភសក្ការៈក៏ដូចជារឿងល្អល្អជាច្រើនសម្រាប់បាទ10ថ្ងៃខាងមុខនោះគឺមានឆ្នាំម្សាញ់ឆ្នាំមមែនិងឆ្នាំកុលនេះឯងអញ្ចឹងបាទដើម្បីឲ្យការទស្សន៍ទាយនេះរឹតតែឆុត 100% សូមពុកម៉ែបងប្អូនបាទជួយបួងសួងដោយខមមិនពាក្យសាធុសាធុនិងជួយចុចប៊ូតុងឡាច់ដើម្បីឲ្យការទស្សន៍ទាយនេះបាទរឹតតែឆុត 100% ថែមទៀតអញ្ចឹងចង់ដឹងថាតើបាទលោកគ្រូចិនដ៏ល្បីឈ្មោះគាត់នឹងធ្វើការបកស្រាយចំពោះឆ្នាំទាំង3នេះយ៉ាងណានោះសូមពុកម៉ែបងប្អូនបាទមកទស្សនាជាមួយនឹងយើងខ្ញុំខាងក្រោមនេះយើងខ្ញុំនឹងធ្វើការបង្ហាញអំពីលៀបសំណាងនិងរឿងរ៉ាវល្អល្អដែលលោកអ្នកកើតឡើងនៅក្នុងឆ្នាំម្សាញ់ឆ្នាំមមែឆ្នាំកុលអាចនឹងទទួលបាននៅក្នុងរយៈពេល10ថ្ងៃខាងមុខនេះតើរយៈបាទតើរបស់ទាំងអស់នោះមានអ្វីខ្លះទៅអញ្ចឹងចំពោះបាទពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំម្សាញ់ឆ្នាំមមែនិងឆ្នាំកុលសូមពុកម៉ែបងប្អូនត្រៀមខ្លួននៅក្នុងរយៈពេល10ថ្ងៃទៀតទេនឹងទទួលបានហើយយើងនឹងធ្វើការបង្ហាញជូននៅឆ្នាំបាទទី1ដែលជាឆ្នាំមានសំណាងក្នុងរយៈពេល10ថ្ងៃនោះគឺត្រូវជាមួយនឹងឆ្នាំម្សាញ់ក្នុងរយៈពេលបាទ10ថ្ងៃខាងមុខអ្នកនឹងមានលាភឡើងខ្ពស់យ៉ាងល្អប្រពៃទន្ទឹមនឹងនេះអ្នកនឹងអាចទទួលបានលាភសំណាងចេញអំពីញើសឈាមរបស់អ្នកទៅលើការងារដែលអ្នកបានខិតខំកន្លងមកអ្នកនឹងមានមនុស្សមកពីទិសទាំង8មកជួយជ្រោមជ្រែងនិងផ្ដល់យោបល់ដើម្បីឲ្យការងាររបស់អ្នកមានរស្មីមានតម្លៃនិងផ្ដល់ផលវិជ្ជមានជាហោហែសបិនបាទនិមិត្តដែលកើតឡើងក្នុងកំឡុង10ថ្ងៃក្រោយនេះគឺច្រើនតែល្អល្អអាចឲ្យលោកអ្នកផ្សងសំណាងបានផងដែរអញ្ចឹងហើយបាទចំពោះពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំម្សាញ់កុំភ្លេចបាទជួយបួងសួងបាទដោយខមមិនពាក្យសាធុសាធុនិងជួយចុចប៊ូតុងឡាច់ដើម្បីឲ្យការទស្សន៍ទាយនេះបាទរឹតតែឆុត 100% អញ្ចឹងចំពោះបាទឆ្នាំម្សាញ់គឺបានបញ្ចប់យើងនឹងធ្វើការជម្រាបជូននៅឆ្នាំបន្ទាប់ទៀតដែលជាឆ្នាំមានសំណាងនៅក្នុងរយៈពេល10ថ្ងៃខាងមុខដែរនោះគឺត្រូវជាមួយនឹងឆ្នាំមមែចំពោះពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំមមែក្នុងរយៈពេល10ថ្ងៃខាងមុខ
អ្នកនឹងមានលៀបបាឡើងខ្ពស់ត្រដែតត្រដឹមម្យ៉ាងទៀតអ្នកមិនត្រឹមតែអាចទទួលបានលៀបបាផ្នែកការងារទេថែមទាំងអាចទទួលបាននៅលៀបផ្នែកស្នេហាទៀតផងអ្នកនឹងអាចជួបនឹងមនុស្សដែលល្អម្នាក់ដែលអាចបាថ្នាក់ថ្នមអ្នកបានបាយ៉ាងល្អសម្រាប់បុគ្គលនៅលីវចំពោះអ្នកដែលមានគូហើយតែកំពុងតែរំពឹងចង់បានបុត្រនោះអ្នកនឹងទទួលបានដូចបំណងជាក់ជាមិនខានសុបិននិមិត្តដែលកើតឡើងក្នុងកំឡុងពេល10ថ្ងៃក្រោយនេះគឺច្រើនតែល្អល្អអាចឲ្យអ្នកផ្សងសំណាងបានផងដែរអញ្ចឹងហើយបាទសូមពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំមមែដើម្បីឲ្យការទូទាយរបស់លោកគ្រូចិននេះរត់ទៅឆុត 100% តម្រូវឲ្យពុកម៉ែបងប្អូនជួយបួងសួងដោយខមមិនពាក្យសាធុសាធុនឹងជួយចុចប៊ូតុងឡាច់ដើម្បីឲ្យការទូទាយរបស់គាត់រត់ទៅឆុត 100% ថែមទៀតយើងខ្ញុំនឹងធ្វើការជម្រាបជូននៅឆ្នាំបាទបន្ទាប់ទៀតដែលជាឆ្នាំមានសំណាងក្នុងរយៈពេល10ថ្ងៃខាងមុខនេះដែរគឺត្រូវជាមួយនឹងឆ្នាំកុលចម្ពោះពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំកុលក្នុងរយៈពេល10ថ្ងៃខាងមុខអ្នកនឹងមានលៀបឡើងខ្ពស់យ៉ាងត្រដែតតែម្ដងដែលជាហេតុធ្វើឲ្យអ្នកអាចទទួលបានឱកាសទទួលទ្រព្យ4ជ្រុងឡើងឋានៈនិងប្រាក់ខែឬក៏រង្វាន់លើកទឹកចិត្តពីអ្នកដែលមានឋានៈខ្ពស់ជាងអ្នកជាពិសេសអ្នកនឹងអាចជួបនឹងគូស្រករដែលល្អដូចនេះអ្នកគួរតែបាទក្តោបក្តាប់ឲ្យបានល្អសុបិននិមិត្តដែលនឹងកើតឡើងក្នុងកំឡុងពេល10ថ្ងៃបាទខាងក្រោយនេះគឺច្រើនតែល្អល្អអាចឲ្យលោកអ្នកផ្សងសំណាងបានផងដែរអញ្ចឹងបាទចំពោះពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំកុលសូមពុកម៉ែបងប្អូនជួយចុចប៊ូតុងបាទឡាច់និងជួយខមមិនពាកសាធុសាធុដើម្បីជួយបួងសួងបាទដើម្បីឲ្យការទូទាយរបស់លោកគ្រូចិនដល់ល្បីឈ្មោះនេះរត់តែឆុត 100% អញ្ចឹងចំពោះការជម្រាបជូននៅបាទអត្ថបទដែលមានចំណងជើងថា10ថ្ងៃក្រោយឆ្នាំម្សាញ់ឆ្នាំមមែឆ្នាំកុលនឹងមានអ្វីកើតឡើងនោះតើរឿងល្អឬក៏រឿងអាក្រក់បាទសម្រាប់ពុកម៉ែបងប្អូនដែលកើតឆ្នាំទាំង3នោះគឺត្រូវបានបញ្ចប់សូមពុកម៉ែបងប្អូនបាទដែលគ្រប់គ្រងរូបចម្បាទសូមជួយចុចប៊ូតុង Subscribe និងជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅបាទហោរាសាស្ត្រប្រចាំថ្ងៃថ្មីថ្មីក្បួនទូទាយថ្មីថ្មីក៏ដូចជាបាទព័ត៌មានតាក់ទងជាមួយនឹងសុខភាពនិងសម្រស់ដែលខ្ញុំបាទនឹងធ្វើការស្វែងរកចែកជូនទៅដល់ពុកម៉ែបងប្អូនបាទបានទស្សនាក៏ដូចជាបានដឹងអំពីបាទព័ត៌មានទាំងនេះផងដែរពីខ្ញុំនៅមូស្គូសូមអរគុណនិងសូមជម្រាបលាយើងនឹងជួបគ្នានៅអត្តបតបាទថ្មីថ្មីក្រោយទៀតដែលខ្ញុំបាទនឹងធ្វើការស្វែងរកយកមកចែកជូនទៅដល់ពុកម៉ែបងប្អូន
សូមអរគុណ